fucking dream dream ta do the cops on the dream get up from the night and like me roi do la cha cheng pi srok hai te tver keng chea people put team and my G's take the team oh sap a fo ni go ting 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 what's the point of ឯងគុំទូលបាយយ៉ាងណាក៏នៅតែប្រឹងពូដើម្បីទ្រូសាឆាឆ្កួតនេះស្វាលិជប់នេះស្នាបើយមិនខំមានអ្នកណាទៅជួយរួមនៅទីណៃបង្កើតខ្លួនឯងមួយនេះគឺជាជំនាញរបស់ខ្ញុំនៅខំបន្តខំខៃមួយជុំនឹងអាចធ្វើបានវាយទៅដល់អุปសគ្គដែលចាំបកទៅមកជីវិតមានលំដាប់ជុំចាញ់ទៅមកចុងពត់ឲ្យសំណាញ់ឬបំប្រើរមូតចង់ចេះទៅទៅ